OK សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទម្ដងទៀតអ្នកគ្នាខ្ញុំបាទ Oh man, I should have finished those deep fried chicken wings from last night. ឲ្យ channel ខ្ញុំម្នាក់មួយផងគ្នា Starving. ដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទអញ្ចឹងអ្នកគ្នាហើយថ្ងៃនេះដែរខ្ញុំឲ្យគ្នាមកមើល event មួយនេះនេះគឺជា event អត់ដឹងថាវាចិននឹងសវយយើងម្ដងទៀតអត់នេះនេះគឺជា event power នេះនេះ power នេះ power ភាគរយនេះជាមួយនឹង event power ភាគរយក្នុង server នេះគឺវាទៅតែចិនថ្ងៃហ្នឹងទេហើយវាមានផ្លាស់ប្ដូរច្រើនមែនទេនេះគឺវាផ្លាស់ប្ដូរប្លែកពី server យើងនេះនេះវាអាចជាចិន season ក្រោយនេះជាមួយនឹង event ភាគរយដែរគឺមកជាមួយនឹងក្អៅនេះក្អៅក្អៅស្រីថ្មីនិងក្អៅអាចស្រីថ្មីព្រោះឲ្យដែរឃើញហ្នឹងនេះជាមួយនឹងក្អៅ power ភាគរយហ្នឹងអ្នកគ្នាហើយនេះគឺជា server Indo server គេខ្ញុំភ្លេចបានចាំទេនេះអ៊ីសបាមិញអ្នកគ្នាគឺអត់ដឹងដែរនេះគឺជាមួយ server ហ្នឹងគឺគ្នាមើលទៅបាទ event គឺមានតែបន្តិចបន្តិចទេគឺវាចិនមកគឺទៅបន្តមែនទេអ្នកគ្នានេះជាមួយនេះគឺក្អៅចាប់កាក់ខ្ញុំមិនដឹងថា server ហ្នឹងគឺវាចិនអត់ទេតែវាជិតផុតទេនេះធ្នាន់ជាមួយនឹងក្អៅ server ចិនហើយនឹងក្អៅហ្នឹងគឺវាមានចិនមួយនេះជាមួយក្អៅ server ចិនណាតែវាមើលចាំមើលអ៊ុតទាំងអស់គ្នាមានស្រាប់តាមបាន21ថ្ងៃទេគឺវាតម្លាក់មកនេះជាមួយអានេះក៏ស្អាតនេះជាមួយតាមតាមអីទៀតជាមួយនឹងក្អៅនេះនេះជាមួយនឹងក្អៅចាប់កាក់ហ្នឹងនេះគឺចាំអ៊ុតទាំងអស់គ្នាទៅបាទគឺយើងអត់ទាន់ដឹងទេនេះគឺយើងទៅមើលអារ៉ាប់នេះនេះអូហូអ្នកគ្នាឃើញគឺមកជាមួយនឹងឈុតប្រហែលឈុតទេនេះនេះគឺវាអាចនឹងចិន season ក្រោយនេះជាមួយនឹងក្អៅនេះខ្ញុំមើលទៅបាទគឺមានម៉ាស់អីគឺស្អាតខ្លាំងមែនទែននេះម៉ាស់ហ្នឹងនេះគឺជាមួយក្អៅក៏ស្អាតនេះក្អៅគឺមាន effect វាថា effect ហ្នឹងគឺជា effect ភ្លើងអញ្ចឹងណាគ្នាគឺ effect ភ្លើងជាមួយនឹងសក់សក់ក្រហមហើយខៀវសក់ក្រហមហើយខៀវទៀតគ្នាគឺមួយជាមួយនឹងម៉ាស់ដែរមួយជាមួយនឹងម៉ាស់មួយជាមួយនឹងខោទៅមួយឈុតហ្នឹងគឺស្អាតតែម្ដងនេះបានអាវនេះមើលខោអាវគឺវាមានឆ្នូតភ្លើងភ្លើងនេះគឺមានក្បាលខោនេះគឺវាឆេះឆេះតែម្ដងនេះនេះគឺក្អានសេរីចាស់ឬក៏សេរីថ្មីខ្ញុំមិនដឹងដែរនេះតែវាស្អាតខ្លាំងមែនតើនេះអ្នកខ្ញុំមើលមកគឺវាមានម៉ាស់អីទេជាមួយនឹង event ហ្នឹងដែរគឺ event ប្រវត្តិភាគរយនៃស្វងគឺទៅតែចិននេះគឺទៅតែចិនហ្នឹងណាគឺចិនវាអត់ដឹងថាវាចិនទៅសវយើងអត់ទេតែបើវាចិនទៅវារៀងយូរដែរគ្នាព្រោះអីអាទៅទៅចិនអីចឹងនេះប្រហែលជាអាច season ក្រោយនេះមើលទៅជាមួយនឹង event មួយនឹងដែរនេះគ្នាចាំអត់ទៅគ្នាតែវាអត់ចិនដូច server ហ្នឹងទេវាអាចជាចិនខុសពី server ហ្នឹងគ្នាគឺឥឡូវខ្ញុំមកប្រវត្តិតែតនេះគីឡូចូលអឺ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 អូអ្នកគ្នា Oh my god អ្នកគ្នាចូល9ពិត Oh my god សំណាងមម៉ែអាពេល account ធំខ្ញុំនឹងមិនចូល9ពិតទៅលេងចូលឡើង50ឡើង50អ្នកគ្នាតែអានេះគឺវាអត់មាន50ទេគ្នាមើលអស់ត្រឹម60អ្នកគ្នា60តែសវយយើងមានត្រឹម50 55ឯងអាសវយនេះចូល9ពិតអ្នកគ្នាអូសំណាងម្លេះលោកព្រះអើយលោកព្រះអ្នកគ្នាមើលចូល9ពិតអ្នកគ្នាតែយើងអត់មានពិតចាប់ថាអត់ទាន់បុកអត់ទាន់ខ្ញុំទៅរក website បានជាមួយនឹង server ហ្នឹងដែរគឺអត់ទាន់មាន website ទេអ្នកគ្នាជាមួយខ្ញុំផ្សាយចូល website គឺសំណាងខ្លាំងមែនទែននេះជាមួយ server នេះជាមួយនឹងបបរក្នុង server នេះគឺសំណាងអត់អ្នកគ្នាម៉ែចាប់បាន9ពុតអូយអ្នកគ្នាគឺអែមក្នុងតែអូអ្នកគ្នាគឺខ្ញុំសំណាងសំណាងក្នុង server នេះអា server ចិនសំណាងអត់ទេមិនស្វាសំណាងក្នុង server នេះអីណាអា server ចិនឯងចាប់អស់ដល់មួយកណូអត់មានចូលមួយសោះហ្មងទៅចាប់បុកពិតបុកអីផងគ្នានឹងគ្នាចាំមើលវីដេអូក្រោយខ្ញុំនឹងសើជ្រាវហើយខ្ញុំធ្វើវីដេអូម្ដងទៀតគ្នាដោយសារតែឥឡូវនេះគឺវីដេអូយើងដល់ទីបញ្ចប់គ្នាវីដេអូក្រោយចាំខ្ញុំបុកបុកនៅក្នុង server ហ្នឹងអញ្ចឹងនេះគឺឥឡូវខ្ញុំរក website ទេរក website អត់បានទេអញ្ចឹង bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ។